សួស្តីពុកម៉ែបងប្អូនថ្ងៃនេះថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យសម្រាប់ពីការងារហើយនេះទិដ្ឋភាពដែលពួកខ្ញុំបាននាំគ្នាដើររកចង្រិតព្រោះតនេថ្ងៃនេះតនេដើររកចង្រិតនៅក្នុងចកាពោតពុកម៉ែបងប្អូនហើយពោតនោះក៏វាស្អាតហើយនឹងល្អទៀតណាពោតហ្នឹងហើយយើងដើររកទម្រាំតែឃើញមួយតើយើងពិនិត្យដែរហ្នឹងរនចង្រិតពុកម៉ែបងប្អូនប៉ុន្តែมันពិបាកចំណាំទេព្រោះចង្រិតកាយហើយកាយបិទរុនដឹងតែវានៅក្នុងហ្នឹងអញ្ចឹងឥឡូវពួកខ្ញុំឃើញពួកខ្ញុំចាប់ដើមកាប់រោតែវាជ្រៅដែរពុកម៉ែបងប្អូនមិនរាក់ប៉ុន្មានទេវាជ្រៅដែរដីឆ្អិតអីទៀតយើងពិបាកកាប់ឥឡូវឃើញចង្រិតហើយខ្វេះចាប់ដើមខ្វេះរោចង្រិតឃើញកកូតវាចេញមកកាយដីភ្លឹបគូតចង្រិតឥឡូវកាប់តទៀតដើម្បីឲ្យវាចូលទៅគៀកចង្រិតឥឡូវចាំមើលពុកម៉ែបងប្អូនចាំនេះខ្ញុំឲ្យមើលវាលឹបលោរៀបចេញមកហើយប៉ុន្តែដល់ពេលយើងលោកដៃទៅវាចូលទៀតលោកដៃទៅចូលទៅទៀតអញ្ចឹងវាមិនងាយតយកអីចាក់វាបន្តិចឬបុកវាបន្តិចអីបានវាមកអញ្ចឹងពុកម៉ែបងប្អូនចាំមើលដល់ពេលនេះវាចេញមកខ្លួនឯងដល់ពេលហើយខ្ញុំយកដៃទៅចាប់ទៅនេះពុកម៉ែបងប្អូនដល់ពេលខ្ញុំយកដៃទៅចាប់វារត់ចូលវិញវាចេះណាយើងចាប់ទៅវារត់ចូលវិញពុកម៉ែបងប្អូនហ្នឹងហើយមើលហើយតឡាដល់ពេលហើយតម្រាំតបានវាយ៉ាងនេះដែរពុកម៉ែបងប្អូនតឡាយើងកាប់ឲ្យដល់ហ្មងវាអត់មានរន់ចូលទៅវិញអាហ្នឹងបានយើងចាប់វាបានហើយតម្រាំតបានមួយហ្នឹងយូរដែរហ្នឹងពុកម៉ែបងប្អូនតើអ្នកខ្លះគេថាចាក់ទឹកលឿនហើយខ្ញុំវាអត់សូវដែលបានរស់អត់សូវចេះរស់តែអត់អីទេមើលវាកាយតទៅទៀតឃើញយើងនេះវាកាយតទៅទៀតពុកម៉ែបងប្អូនអញ្ចឹងអរគុណច្រើនវីដេអូនេះការចាប់ចង្រិតរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងព្រោះថ្ងៃចុងសប្តាហ៍ជាដើររកចង្រិតអរគុណ